បាយយើងហូបមួយថ្ងៃតែ3ពេលយើងឆ្អែតហើយពេលព្រឹកតែមួយចានពេលថ្ងៃមួយចានល្ងាចមួយចានហើយបើប្រសងតែ2ពេលទៅទៀតវាឆ្អែតគ្រប់គ្រាន់ហើយប៉ុន្តែមនោសញ្ចេតនាហាអាហារផ្លូវចិត្តនេះគឺញាតញោមត្រូវការត្រូវរៀនត្រូវបដិបត្តិជាប្រចាំតែម្ដងតាំងពីព្រឹករហូតដល់យប់ប្រឡប់ហ្នឹងគឺញាតញោមរស់នៅជាមួយព្រះធម៌ជានិច្ចតើខ្ញុំណាដូច្នេះបើជីវិតប្រះចាកធម៌គ្មានទេសេចក្តីស្ងប់គ្មានទេសេចក្តីសុខប្រពិតប្រកបចឹងហើយតោងតញាតញោមយល់ពីទឹកប្រតីសម្ដេចជាអម្ចាស់ថាអេចុះពីមុនមិនធម្មកថាគឺតែ1មិនក៏2 3 4 5តាមកពីសម្ដេចជាអម្ចាស់នឹងចង់ឲ្យញោមញាតមានធម៌ច្រើននៅក្នុងខ្លួនតោះណាញោមណាព្រោះចង់ឲ្យញោមបានសុខត្រឡប់មកវិញចង់ឲ្យញោមបានសុខប្រពិតប្រកបចង់បានសុខប្រពិតប្រកបអញ្ចឹងខ្ញុំកាណាអាត្មាភាពចូលរួមអនុមោទនាត្រៃអរដែលទោះបីជាភ្លៀងយ៉ាងណាក៏ដោយក៏ញាតញោមប្រឹកប្រែងខ្នះខ្នែងសម្ដេចអង្គម្ចាស់បានប្រមូលកក់ហៅញាតញោមមកសរសៈសស្រាំដើម្បីតស៊ូណាប្រកបដោយសទ្ធាជ្រះថ្លាក្នុងការក្រេបជញ្ជក់យករស់ពធរពីព្រោះក្នុងចំណោមរស់ទាំងអស់មានតែរស់ពធរទេដែលជារស់ជាអមតៈដ៏ពិតប្រកបណាសព្វប្រុសសੰងធម្មរុសសੰងជានិតិរស់ប្រធរឈ្នះអស់រស់ទាំងពួងនេះជាពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធក៏មិនមែនជារស់របស់សម្ដីអាត្មាដែរជារស់របស់ប្រធរតើណាញោមណាណាដូច្នេះញោមយល់ពីខ្លឹមសារយល់ពីតម្លៃចឹងទៅញាតញោមយកមកបដិបត្តិសម្រាប់ជីវិតញោមបានសេចក្តីសុខហ៎